សូមស្វាគមន៍ចំពោះការមកកាន់មេរៀនថ្មីបន្តទៀតសម្រាប់មេរៀននេះយើងសិក្សាតូនជាមួយនឹងការប្រើប្រាស់ Cycle Tool គឺជាឧបករណ៍មួយប្រើដើម្បីធ្វើការបង្កើតរង្វង់អញ្ចឹងខ្ញុំคลิกទៅលើកង់មកជាប់ហើយខ្ញុំអូសវាមកដាក់នៅកន្លែងនេះហើយខ្ញុំកន្លែង view cube នេះយក top ដដែលហើយខ្ញុំចូលទៅកន្លែង sketch ហើយខ្ញុំคลิกយកពាក្យថា cycle ខ្ញុំคลิกលើវាមកហើយទីមួយយើងត្រូវបង្កើតចំណុចផ្ចិតរបស់វា click ទៅហើយយើង move cursor ពេលណាយើង move cursor គឺយើងបង្កើតអង្កត់ផ្ចិតអញ្ចឹងអង្កត់ផ្ចិតហ្នឹងគឺជាប្រវែងកម្ម2ដងនេះបើសិនពីចំណុចនេះមកធ្នូគេហៅថាកម្មតែបើសិនបើពីប្រវែងចុងម្ខាងនៃធ្នូមកចុងម្ខាងនៃធ្នូទៀតដោយឆ្លងកាត់ផ្ចិតរបស់វាគេហៅថាអង្កត់ផ្ចិតអញ្ចឹងអង្កត់ផ្ចិតនៅកន្លែងនេះគឺ54សង់ទីម៉ែត្រហើយបន្តមកទៀតគឺយើង click កន្លែងនេះដើម្បីធ្វើការដោះវាហើយយើងអាចធ្វើការ click ហើយ move រង្វង់ហ្នឹងហើយយើងអាចធ្វើការ resize ទំហំរបស់វាដែលយើង click ទៅលើធ្នូហ្នឹងមកហើយចេញសញ្ញាព្រួយរបៀបនេះអញ្ចឹងគឺយើងអាច click ទាញចូលក្នុងចេញក្រៅដើម្បីធ្វើការកែសម្រួលទៅតាមទំហំដែលយើងចង់បានអញ្ចឹងសម្រាប់មេរៀននេះយើងរៀនតូនជាមួយនឹងការបង្កើតរង្វង់សូមអរគុណសូមជម្រាបលា